ស្តេចប្រិមិតនៅពេលនេះសូមលោកអ្នកស្មារៈបន្តិចសិនហើយផ្សំចិត្តជាមួយនឹងបណ្ឌិតហារូសេឡាក្រោមវិចារណកថាឃ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំលេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទសេចក្តីស្រឡាញ់តម្រូវឲ្យមានការសម្រស់សម្រួលដែលលះបង់ព្រះគម្ពីរក្រេនធូខ្សែទី1ចំពូក13ខ7 សិកដែរស្រឡាញ់គ្រប់បາງទាំងអស់ជាទាំងអស់សង្ឃឹមទាំងអស់ឲ្យទ្រមទ្រទាំងអស់ព្រះកម្ពីគេនឹងធខខ្សែទី1ចំពុក13ខ7ព្រៃម្នាក់ស្ដាប់ជាទីមេត្រីបណ្ឌិតអាណាមិកម្នាក់ធ្លាប់មានប្រសាថាអាពីពីពីប្រៀបបីដូចជាសិល្បៈមួយដែលមនុស្សពីរនាក់មិនចេះសំរងនឹងគ្នារៀនយុកយល់នឹងស្រឡាញ់គ្នាទៅវិញទៅមកអស់អ្នកដែលធ្លាប់រៀបការលឹះពី24ម៉ោងប្រកាសជាយល់ស្របថា ការថែរសាជីវិតអំពី២២មួយឲ្យបន្តមានភាពរឹងមាំវាតម្រូវឲ្យមានលឹះពីអារម្មណ៍រ៉ូមែនទិកទៅទៀតវាត្រូវការឲ្យមានការបដញ្ញាចិត្តនៃសេចក្តីស្រឡាញ់មួយដ៏ស្មរឹតតាមបីបំពេញដល់តម្រូវការនៃដៃគូរបស់អ្នកនេះជាការបងថ្លៃមួយដ៏ខ្ពស់យើងត្រូវបងថ្លៃដោយសារតែយើងព្រមលះបង់នៅបំណងចិត្តដែលចង់ឈ្នះគេជានិចសេចក្តីស្រឡាញ់គឺជាការចេះយោគយល់គ្នា ការចេះអត់អន់អធិស្ស្រ័យនឹងការចោះចូលចម្ពោះគ្នាប៉ុន្តែនៅទីបំផុតវាជាស្រីស្រឡាញ់មួយដែលត្រូវបានជោគជ័យមានប័ត្រកម្ពីដ៏អចារ្យមួយនៅក្នុងកេរដំណាក់ខ្សែទី1ចម្ពោះ13លោកពូលពរនីអំពីចរឹកលក្ខណៈនៃស្រីស្រឡាញ់ខ្ញុំសូមលើកទឹកចិត្តលោកអ្នកឲ្យសិក្សាចម្ពោះមួយនេះឲ្យបានស៊ីជ្រៅត្បិតប័ត្រកម្ពីនេះអាចបំផ្លាស់បំប្រែជីវិតរបស់លោកអ្នកដូចជាវាបានបំផ្លាស់បំប្រែជីវិតរបស់ខ្ញុំ កាលចេះច្រើនឆ្នាំមុនផងដែរលោកពលបានមានប្រសាសន៍ថាសេចក្តីស្រឡាញ់ដ៏ពិតដែលជាប្រភពនៃសេចក្តីស្រឡាញ់មួយដែលចេះរស់នៅយ៉ាងចេះសំរងជាមួយមនុស្សដែលមិនគួរឲ្យចេះសំរងគឺជាសេចក្តីស្រឡាញ់ដែលតែងតែអត់ທំត់សបរោះມັນចេះឈ្នាននេះມັນចេះអត់ឃ្លានມັນវិរៈខ្ពស់ມັນប្រព្រឹត្តបែបមិនគួសសម្មិនរោគប្រយោជន៍ផ្ទាល់ខ្លួនមិនរហ័សខឹងមិនប្រកាន់ទោសមិនអសប្បាយនឹងអំពើទុច្ចរិត គឺអសប្បាយតែនឹងសិកដីពិតវិញនៅខកកម្ពីបន្ទោបលោកពូលើកឡើងនៅឃ្លាចំនួន4អំពីសិកដីស្រឡាញ់នៅពេលដែលលោកសរសេថាសិកដីស្រឡាញ់ក្របបាំងទាំងអស់ជឿទាំងអស់សង្ឃឹមទាំងអស់ហើយទ្រមទ្រទាំងអស់យ៉ាងហោចណាស់មានពីរបីដងដែលព្រះកម្ពីប្រាប់យាងថាសិកដីស្រឡាញ់ក្របបាំងអំពើបាបដ៏ច្រើនសន្តិភកសន្តិភាពនៅក្នុងការមានទំនាក់ទំនងជាមួយគ្នាលោកអែលហាហ្មែន បានទៅទូសម្បត់មួយពីមាត់ភៈបររទេសម្នាក់ហើយសម្បត់នោះមានពេញដោយកំហុសដោយសារតែចំណេះដឹងផ្នែកវេយាករអង់គ្លេសរបស់មាត់ភៈម្នាក់នោះមានកម្រិតទាបពេកយ៉ាងណាមិញដួងចិត្តរបស់លោកហាសម៉ែនបានទៅធូការប៉ះពាល់យ៉ាងជ្រាលជ្រៅនៅពេលដែលគាត់បានអានសម្បត់នោះទោះបីជាការសរសេររបស់គាត់មានអកការៈវិរុទ្ធវេយាករមិនត្រឹមត្រូវប៉ុន្តែអត្ថន័យនៃសេចក្តីស្រឡាញ់វាធំធេងមែនទែននៅក្នុងសម្បត់នោះព្រៃម្នាក់ស្ដាប់ចិត្តទីស្រឡាញ់ ពេលខ្លះយើងយល់ថាភាពល្អបំផុតរបស់មនុស្សគឺគ្មានអ្វីក្រៅពីមនុស្សដែលខំធ្វើឲ្យខ្លួនឯងល្អបំផុតឡើយដែលមានន័យថាមនុស្សគ្រប់គ្នាមានទំនោរទៅរកភាពជោគជ័យប៉ុន្តែគ្មានណាម្នាក់ល្អឥតខ្ចោះឡើយមនុស្សគ្រប់គ្នានៅក្នុងសង្គមតែងតែធ្វើខុសអ្វីមួយនៅទីបំផុតយើងត្រូវការការគ្រប់បังនៃសេរីស្រឡាញ់ដើម្បីលក្ខណ៍បังនៃភាពមិនល្អឥតខ្ចោះរបស់យើងព្រះគម្ពីរបូប្រែមួយទៀតបានចែងថា ប <caniser> <email> <English> <saus> <agora> ើអ្នកស្រឡាញ់នរណាម្នាក់នោះអ្នកនឹងមានស្วามិភិឃចំពោះគេមិនថាអ្នកត្រូវបងថ្លៃប៉ុណ្ណាក៏ដោយហើយនេះជារូបភាពអំពីកល្យានមិត្តសូមក៏សម្គាល់គ្នាទីពីរថាសេចក្តីស្រឡាញ់ជាទាំងអស់ការនេះបញ្យលអំពីរបៀបដែលយុវជនម្នាក់អាចដ่าផ្លូវខុសធ្លាក់ចូលទៅក្នុងជីវិតនៃការប្រព្រឹត្តអំពើអបាយមុខដ៏គួរឲ្យស្អប់ខ្ពើមប៉ុន្តែម្ដាយគាត់នឹងនិយាយថាគាត់នៅតែជាគ្នាដ៏ល្អម្នាក់ដែលមិនដែលធ្វើបាបនរណាឡើយ អ្នកម្ដាយរូបនេះជឿជាក់ថាកូនប្រុសរបស់គាត់មិនមែនជាក្មេងដែលអ្នកដូចទីគេចោតប្រកានោះឡើយប៉ុន្តែមីធីវីមើលឃើញនៅក្នុងរូបភាពមួយផ្សេងទៀតនេះហើយជាគុណសម្បត្តិរបស់ធម៌មួយនៃសក្តិស្រឡាញ់របស់ម្ដាយដែលមានចម្ពោះកូនប្រយោគទី4របស់លោកពូលអំពីសក្តិស្រឡាញ់គឺថាសក្តិស្រឡាញ់ទ្រមទ្រទាំងអស់ មុនពេលដែលអ្នកសិក្សាអំពីក្លៀននេះសូមអានអំពីការចោះផ្សាយមួយដែលខ្ញុំបានអានការពីរប្រហែលឆ្នាំមុនមានកញ្ញាមេនៈឈ្មោះខាមីនរូសែលអាយុ22ឆ្នាំសំឡឹងទៅកាន់បារម្ភមេនៈដែលបានបាញ់នាងកាលពី1ឆ្នាំមុនខណៈពេលដែលនាងកំពុងតែរៀបការជាមួយគាត់ក្នុងអំឡុងថ្ងៃនៅស្រីសរឡាញ់នៅក្នុងពុនធនីគា Southern Michigan កូនកម្ឡោះឈ្មោះ Jerry Randall អាយុ30ឆ្នាំបានបាញ់អនាគតកូនក្រុមរបស់គាត់ចំមុខនៅក្នុងចំនួន1គាត់ត្រូវបានកាត់ទោសឲ្យជាប់ពន្ធនាគារពី5ទៅ10ឆ្នាំសម្រាប់ការបាញ់បោះនេះទោះបីជានាងប៉ដិសេតមិនព្រមធ្វើជាសក្ខីទាស់នឹងគាត់ក៏ដោយតាមរយៈទង្វើដ៏អស្ចាររបស់នាងវាស្ដែងចេញឲ្យឃើញថាសេចក្តីស្រឡាញ់តែងទៅអត់ធ្មត់សបរោះនិងទ្រាំទ្រទាំងអស់ នៅក្នុងក្របបែបផែននៃដំណាក់ដំណងជីវិតគ្មានកន្លែងណាដែលបង្ហាញអំពីភាពសំខាន់នៃសេរីសោឡាញ់ខ្លាំងជាងនៅក្នុងក្រមគ្រួសាររបស់យើងជាទីកន្លែងដែលយើងរៀនចេះសម្រងជាមួយមនុស្សដែលមិនគួរឲចចេះសម្រងនោះឡើយសូមអគុណសូមព្រះប្រទីនពោខគម្ពីយងសម្រាប់អានបន្ថែមនៅក្នុងព្រះគម្ពីអេពីសូជំពូក4ពីខ17ដល់ខទី32 អ mb ាញ់មាញ់នេះប្រិយមិត្តទើបតបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើកពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org